ចំណូលនេះគឺជាសិទ្ធិរបស់បងប្អូនទាំង 6 ចំណុចបើពេលបងប្អូនជួបជាមួយអន្តរក្រសួងបងប្អូនត្រូវតែធានសុំឲ្យគេឆ្លើយនឹងទាំង 6 ចំណុចហ្នឹងហើយគេនឹងវាយតម្លៃម្ដងមួយព្រះម្ដងមួយព្រះលុះណាតែចប់នៅឆ្នាំ 2010 មានកំណត់របស់គេចាសសូមអរគុណ